ម្រាបសួរបងប្អូនខ្មែរទាំងអស់គ្នាក្នុងវីដេអូថ្ងៃនេះនាងខ្ញុំកាលីយ៉ានីសូមបញ្យល់ពាក្យចំមួយគឺឡោជីហោតើអ្វីទៅជាឡោជីហោម៉ាអ៊ីហោចំណាស់ល្បីល្បីភាសាអង់គ្លេសបកប្រែជា China Time Honored Brand ឡោជីហោគឺសំដៅលើម៉ាអ៊ីហោដែលមានប្រវត្តិយូរលង់មានផលិតផលជំនាញឬសេវាកម្មដែលបន្តវេនពីមួយចំនួនទៅមួយចំនួនមានប្រវត្តិវប្បធម៌ប្រពៃណីចំផ្លាច់និងមរតកវប្បធម៌យ៉ាងជ្រាលជ្រៅដែលទទួលស្គាល់យ៉ាងទូលំទូលាយពីសង្គមនិងបានបង្កើតកេរ្តិ៍ឈ្មោះល្អគួររំលឹកផងដែរថាផលិតផលពិសេសបច្ចេកទេសដ៏ល្អប្រណិតនិងទស្សនៈអាជីវកម្មរបស់ម៉ាអ៊ីហោឡោជីហោមានតម្លៃម៉ាក់តម្លៃសេដ្ឋកិច្ចតម្លៃវប្បធម៌ដែលមិនអាចកាត់ថ្លៃបានបច្ចុប្បន្ននេះសហគ្រាសចំនួន238របស់ទីក្រុងប៉េកាំងដែលបានទទួលវិញ្ញាបនបត្រសហគ្រាសឡោជីហោដោយពាក់ព័ន្ធនឹងឧស្សាហកម្មចំនួន9រួមទាំងសេវាកម្មម្ហូបអាហារសិល្បៈនិងសិប្បកម្មនិងអសតបុរាណជនសាយជាដើមក្នុងចំណោមនោះមានម៉ាក់អ៊ីហោចំនួន132ដែលមានអាយុកាលជាង100ឆ្នាំហើយម៉ាក់អ៊ីហោដែលមានអាយុកាលយូរជាងគេបំផុតមានប្រវត្តិជាង800ឆ្នាំនៅទីក្រុងប៉េកាំងមានម៉ាក់អ៊ីហោឡោជីហោជាច្រើនពេលលោកអ្នកមកដើរលេងកំសាន្តនៅទីក្រុងប៉េកាំងប្រទេសចិនត្រូវចាប់អារម្មណ៍ចំពោះឡោជីហោល្បីល្បីប្រចាំទីក្រុងប៉េកាំងដូចជាទៀកវាយឈុនជីទឿនំតោចាំងឈុននំអ៊ីលីទឹកក្រូចបេប៊ីងយ៉ាងស្រាអរគូថោអាហារសម្រាប់ហ៊ូកូស៊ឺនិងនំបោឈីមហ្វុងជាដាំអ្នកណាក៏ស្គាល់ទីខ្វាយឈិនជីទើដែរហើយមានមិត្តខ្មែរជាច្រើនក៏ធ្លាប់ភ្លក់ដែរស្រាអរគូថោជាស្រាដ៏ល្បីឈ្មោះនៅទីក្រុងប៉េកាំងបុរសក្រុងប៉េកាំងសូតាចូលចិត្តញ៉ាំស្រានេះលោកស៊ីជីមភីងប្រធានរដ្ឋចិនធ្លាប់មកដល់ហាងនំបោឈីមហ្វុងក្រុងប៉េកាំងកាលពីខែធ្នូឆ្នាំ2013រូបថតដែលលោកប្រធានរដ្ឋចិនដំប្រងជួរដើម្បីតែងនំប៉ោងមកហូបត្រូវបានបង្ហោះលើបណ្ដាញអ៊ីនធឺណិតភ្លាមៗក្នុងចំណោមឡោជីហោមានមួយត្រូវបានណែនាំពីក្រសួងការបរទេសចិនលើកឡើងគឺពេលនិយាយដល់ប្រធានបទអំពីប្រជាធិបតេយ្យលោកស្រីនិយាយថាប្រជាធិបតេយ្យមិនគួរជា Coca-Cola ដែលផលិតដោយសហរដ្ឋអាមេរិកហើយវាមានរសជាតិដូចគ្នានៅទូទាំងពិភពលោកខ្ញុំដឹងថាមានជនជាតិចិនជាច្រើនជោគចិត្តផឹកទឹកក្រូចបេប៊ីងយ៉ាងខ្លាំងណាស់លោកស្រីនិយាយត្រឹមណែនទឹកក្រូចបេប៊ីងយ៉ាងគឺជាចំណងចំណល់ចិត្តរបស់ជនជាតិចិនអ្នកក្រុងប៉េកាំងដែលឥឡូវមានអាយុ50ឬ40ឆ្នាំសូម្បីតែស្គាល់ច្បាស់ពីទឹកក្រូចបេប៊ីងយ៉ាងពេលពួកគេនៅក្មេងអាចនិយាយបានថាទឹកក្រូចបេប៊ីងយ៉ាងគឺជាភេសជ្ជៈពេញនិយមបំផុតនៅសម័យនោះចាស់រសជាតិនៃបេប៊ីងយ៉ាងគឺប្លែកណាស់ហ្គាសពេញខ្លាំងសូដាជុលក្រពះពីមាត់ហើយចំហាយហ្គាសបុកមកដល់ច្រមុះភ្លាមភ្លាមរសជាតិដែលបញ្ចេញដោយទឹកក្រូចគឺជាក្លិនប្លែកក្រូចខ្លាំងក្រូចដែលប្រើក្នុងរោងចក្រផលិតទឹកក្រូចបេប៊ីងយ៉ាងសូតែបញ្ជាតែងពីតំបន់ខេត្តស៊ូឈាន់និងក្រុងឆុងឈីងប្រវត្តិសាស្ត្រនៃបេប៊ីងយ៉ាងមានប្រវត្តិយូរលង់ណាស់មកហើយដែលអាចត្រូវបានគេតាមដានចាប់ពីឆ្នាំ1951សម្រាប់អ្នកក្រុងប៉េកាំងទឹកក្រូចបេប៊ីងយ៉ាងមិនត្រឹមតែជាភេសជ្ជៈមួយប្រភេទទេវាបានក្លាយជានិមិត្តសញ្ញាមនោសញ្ចេតនាដ៏ខ្លាំងមួយដោយមកពីមូលហេតុផ្សេងៗក្នុងរយៈពេលជាង10ឆ្នាំអ្នកក្រុងប៉េកាំងមិនអាចទិញបេប៊ីងយ៉ាងបានទេរហូតមកដល់ខែវិច្ឆិកាឆ្នាំ2011បេប៊ីងយ៉ាងដែលបានឈប់ផលិតអស់រយៈពេល15ឆ្នាំត្រូវបានដាក់លក់នៅក្នុងទីផ្សារវិញហើយសហគ្រាសជនជាតិចិនបានចាប់ផ្ដើមដើរនៅលើផ្លូវងើបឡើងវិញនឹងការអភិវឌ្ឍដោយជោគជ័យសូមស្វាគមន៍លោកអ្នកខកមិនប្រាប់យើងខ្ញុំអំពីម៉ាអ៊ីហោល្បីល្បីរបស់កម្ពុជា
ក៏សូមស្វាគមន៍លោកអ្នកមកលេងប្រទេសចិនដើម្បីទទួលយកពិសោធន៍អំពី老字号និងវប្បធម៌ចិន中国老字号真棒